នៅវិមានសន្តិភាពរុស្ស៊ីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាការងារជាមួយលោកជំទាវចេសីដាអាល់ដិននាយករដ្ឋមន្ត្រីនៃប្រទេសនូវែលសេឡង់នៅក្នុងឱកាសដែលលោកជំទាវអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និង61នឹងកិច្ចប្រជុំពាក់ព័ន្ធដទៃទៀតនៅកម្ពុជា សម្រាប់នាយករដ្ឋមន្ត្រីនៅលោកជំទាវនាយករដ្ឋមន្ត្រីនៅវេសឡង់បានពិភាក្សាគ្នាលើប្រធានបទចំនួន3ទី1គឺកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធទី2គឺបញ្ហាតំបន់និងទី3គឺកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងនូវែលសេឡង់សម្រាប់ប្រធានបទទី1លោកជំទាវនាយករដ្ឋមន្ត្រីនៅវេសឡង់បានវាយតម្លាយខ្ពស់ចំពោះការដឹកនាំកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធដែលទទួលបានន
ងប្រៃរបស់សម្ដេចតេជោក្នុងការជួយស្វែងរកដំណោះស្រាយលើបញ្ហានៃប្រទេសមីយ៉ាន់ម៉ាលើកទឹកចិត្តនិងជំរុញឲ្យមីយ៉ាន់ម៉ាអនុវត្តនូវកិច្ចព្រមព្រៀងជាឯកច្ឆន្ទចំនួន5ចំណុចរបស់មេដឹកនាំអាស៊ានដើម្បីជួយដល់ប្រទេសមីយ៉ាន់ម៉ាស្វែងរកសន្តិភាពស្ថិរភាពនិងត្រឡប់ទៅរកភាពប្រក្រតីវិញនិងដើរតាមមាគ៌ាប្រជាធិបតេយ្យនិងដើម្បីឲ្យអាស៊ានត្រឡប់ទៅរក10ប្រទេសវិញប្រធានបទទី3សម្ដេចតេជោនិងលោកជំទាវនាយករដ្ឋមន្ត្រីនូវេសូឡង់បានឯកភាពគ្នាជំរុញបង្កើនសកម្មភាពពាណិជ្ជកម្មរវាងប្រទេសទាំងពីរតាមរយៈការជំរុញពាណិជ្ជកម្មដែលមានស្រាប់និងរកសក្តានុពលដទៃទៀតដូចជាវិស័យអប់រំវិស័យសេដ្ឋកិច្ចការវិនិយោគការតភ្ជាប់ក៏ដូចជាវិស័យកសិកម្មដែលអ្នកវិនិយោគនូវេសូឡង់អាចមកបណ្ដាក់ទុនវិនិយោគ 100% សម្រាប់បង្កើតរោងម៉ាស៊ីនកិនស្រូវឡសម្ងួតឃ្លាំងនឹងការប្រមូលទិញស្រូវពីកសិករកម្ពុជាដើម្បីកិនចេញទៅលក់នៅឯប្រទេសនូវេសូឡង់ផងនិងដើម្បីធ្វើការនាំចេញទៅប្រទេសដទៃផង។